ការនេះគឺជាវីដេអូតពីវគ្គដែលប្តីខ្ញុំក៏បានរៀបចំតង់ឥឡូវនេះដល់ពេលវេលាដែលខ្ញុំមករៀបចំគ្រឿងទេសវិញម្ដងចាគ្រឿងក្រៅទាំងអស់នេះគឺនាំចូលមកពីប្រទេសហូឡង់ទាំងអស់ហ៎បាយខានីវិញគឺជាប្រភេទអាហារកំប៉ុងមានដូចជាសណ្ដែកត្រីសាច់អីចឹងទៅសាច់ក្រកអីនិយាយទៅយើងទិញយកមកនឹងដើម្បីទុកញ៉ាំរយៈពេលមួយសប្ដាហ៍ឬក៏នៅសេសសល់ហើយយើងយកត្រឡប់ទៅវិញដាក់ទូទឹកកកអីចឹងទៅដោយសារតែក្នុងប្រទេសស្វីសនេះគឺទំនិញអីមានតម្លៃថ្លៃខ្លាំងមែនទែនបើសិនជាយើងអត់ដាក់មកគឺយើងត្រូវចំណាយច្រើនណាបងប្អូនហើយណាមួយគឺយើងមករស់នៅលក្ខណៈបោះតង់បែបនេះឯងគឺតំបន់ដែលយើងនៅហ្នឹងក៏វាមិនមែននៅក្បែរផ្សារប្រហែលទេបើនិយាយពីម្ហូបអាហារដាក់មកពីប្រទេសហូឡង់ហ្នឹងគឺវាច្រើនលើសជាងមួយសប្តាហ៍ទៅទៀតមានម្ហូបអាហារកំប៉ុងមានមីនិយាយទៅយើងទិញតែសាច់ទេបងប្អូនសាច់ណាដែលយើងគិតថាយើងចង់ធ្វើញ៉ាំហ្នឹងគឺភាគច្រើនពួកយើងបានទៅទិញនៅក្នុងម៉ាតរួចហើយហើយយើងក៏យកវាមកស្ទូទុកនៅក្នុងកូនទូទឹកកករបស់យើងដោយសារតែយើងទិញទឹកកកដុំយកមកដាក់ឲ្យវាត្រជាក់ដូចនៅស្រុកខ្មែរចឹងឯងក្លេកមកមើលមីខ្ញុំវិញបងប្អូនអើយច្រើនខ្លាំងមែនទែនមានតែមានកាហ្វេនិយាយទៅយកមកមកចប់តែម្ដងចានឆ្នាំងស្លាបព្រាបន្ទាប់ពីរៀបចំឲ្យបានហើយខ្ញុំក៏មកដាក់ដាំបាយទីសិនដោយសារតែឥឡូវនេះវារៀងល្ងាចបន្តិចហើយហើយបន្ទាប់ពីដាក់ដាំបាយដាក់អីចោលឲ្យបានឆ្អិនហើយពួកយើងក៏នាំគ្នាទៅមួយទឹកចាកន្លែងនេះគឺគេប្រើបន្ទប់ទឹករួមបងប្អូននិយាយទៅមានអ្នកបោះតង់នឹងច្រើនមែនទែនអ្នកខ្លះគេមានតង់ប្រភេទឡានណាហើយអ្នកខ្លះទៀតក៏គេបោះតង់របៀបដូចនេះខ្ញុំដែរគឺគេយកតង់មកពីបណ្ដាប្រទេសផ្សេងៗហើយនៅក្បែរកន្លែងបន្ទប់ទឹកហ្នឹងគឺគេមានធ្វើជាសម្រាប់កន្លែងក្មេងលេងមានផ្លេការ៉ុនខ្លះៗដែរសម្រាប់ឲ្យអ្នកដែលមានកូនតូចៗហ្នឹងអបសុកអីគាត់មកអាចលេងនៅក្បែរហ្នឹងបានលើកទី1ឯងបងប្អូនអើយនិយាយទៅអត់ដែរមកបោះតង់អីនៅក្នុងប្រទេសស្វីសអីហ្នឹងទេតែកន្លែងដែលយើងជ្រើសរើសមកបោះតង់ហ្នឹងគឺល្អខ្លាំងមែនទែនដោយសារតែមានទេសភាពក្បែរជើងភ្នំយើងមើលឃើញថ្ងៃលិចបន្ទាប់ពីមុជទឹកហើយខ្ញុំក៏មកជៀនសាច់និយាយទៅយើងបានទិញសាច់មន់ដូចជាទ្រូងមន់ដែរចំនួន4ដុំហ្នឹងដើម្បីយកមកជៀនម្ហូបអាហារមានអីច្រើនទេបងប្អូននិយាយទៅយើងញ៉ាំរបៀបអ្នកនៅដាច់សាយ៉ាលអីអញ្ចឹងគឺយើងអត់មានបានស្លធ្វើស៊ុបធ្វើអីទេយើងញ៉ាំតែអាហារក្រៀមក្រោះហ្នឹងឯងគឺយើងមានប្រភេទជាស្លាប់មួនហើយក៏ដូចជាពងមួនផងដែរហើយនេះមានតែ4ដុំនឹងទេយើទៅពួកយើងក៏អត់សូវញ៉ាំច្រើនប្រហែលដែរចាក៏មានជាប្រភេទពងមួនហើយនឹងជ្រក់សសក់និងស្ពៃក្តោបអាហារពេលល្ងាចនេះខ្ញុំបានចាក់នេះបងប្អូនតំណងអត់គឺមានតែប៉ុណ្្នឹងឯងហើយមេក៏ចាប់ផ្ដើមល្ងាចតិចតិចដែរឥឡូវនេះពួកយើងកំពុងតែញ៉ាំបាយល្ងាចបន្ទាប់ពីញ៉ាំបាយហើយយើងចាប់ផ្ដើមរៀបចំរបស់របរទុកដាក់សិនមុននឹងចូលគេងហើយកូនរបស់ខ្ញុំក៏បានរៀបចំចូលគេងដែរយើងមុជទឹកហើយអីអញ្ចឹងនិយាយទៅអាកាសធាតុថ្ងៃនេះក៏វាអត់ក្តៅអត់ត្រជាក់ដែរដោយសារតែពួកយើងបានដាក់ខ្នើយខ្យល់មកដែរឥឡូវនេះនាំគ្នាអង្គុយភ្លុំសិនចំពោះបងប្អូនដែលគាត់ចូលចិត្តធ្វើការបោះតង់នៅតាមប្រទេសផ្សេងៗអីណាកុំភ្លេចយកប្រភេទខ្នើយខ្យល់ពូខ្យល់ហ្នឹងគឺយើងងាយស្រួលនៅក្នុងការប្រើប្រាស់មែនទែនហើយពេលគេងទៅគឺទន់តែយើងគេងនៅពូកយើងអញ្ចឹងគ្រាន់តែខុសគ្នាតិចតួចទេនេះប្តីខ្ញុំក៏ចូលមកជួយផ្លុំខ្នើយដោយសារតែខ្ញុំផ្លុំទៅវាអត់សូវប៉ោងចាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនដល់ពេលវេលាចូលគេងហើយអរគុណសម្រាប់ការគ្រប់គ្រងវីដេអូនេះខ្ញុំកន្លងមកបើសិនជាមានកន្លែងណាខុសឆ្គងអីសូមអធិស្ឋានផងចា៎ឲ្យចាំជួបនឹងខ្ញុំនៅវីដេអូក្រោយៗទៀតជម្រាបលា